មាន comment បងស្រីម្នាក់គាត់សួរខ្ញុំថាបងបាទមាន speaker ណាដែលមានទំហំសមល្មមគាត់ចង់យកឲ្យកូនគាត់យកទៅចាក់ YouTube រៀនអនឡាញមើលវីដេអូរៀនអង់គ្លេសរៀនអក្សរអីចឹងណាគាត់ចង់បានអាទំហំល្មមល្មមយកទៅចាក់ស្ដាប់អញ្ចឹងអញ្ចឹងខ្ញុំយល់ថាគំនិតគាត់នឹងល្អមែនទែន speaker បងប្អូនទាំងអស់គ្នាយើងមិនចាំបាច់តែយកទៅចាក់តន្ត្រីស្ដាប់តែប៉ុណ្ណោះទេយើងអាចយកទៅរៀនអនឡាញណាបើក YouTube មកបើកមេរៀនអីផ្សេងផ្សេងឲ្យកូនកូនរៀនបដើយើងស្ដាប់តាម speaker វាឮច្បាស់ល្អតែម្ដងឮច្បាស់ជាងទូរស័ព្ទអញ្ចឹងណាបាទហើយមួយទៀតបាទក៏វាមានប្រយោជន៍ច្រើនទៀតដូចអាចទទួលការសន្ទនាពីទូរស័ព្ទក៏បានបាទហើយយើងអាចស្ដាប់តន្ត្រីបានអញ្ចឹងទៅបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បាន speaker បងប្អូនអាចមករកមើលបាននៅហាង PZX ណាយើងមានច្រើនមែនទែននៅខាងក្រៅខ្នងខ្ញុំនេះបាទសុទ្ធសឹងជា speaker PZX មានម៉ូដច្រើនណាស់មានទាំងបាទខ្នាតទូចទូចបាទអាទូចទូចប៉ុណ្ណេះក៏មានអាប៉ុណ្នេះក៏មានបាទមានទាំងខ្នាតធំធំសម្រាប់ច្រៀងការ៉ាអូខេក៏មានអាចយកតាមខ្លួនទៅគ្រប់ទីកន្លែងបានអញ្ចឹងគឺយើងមានច្រើនម៉ូដច្រើន model តិចទៀតយើងនឹងបង្ហាញជូននៅម៉ូដទាំងអស់ហ្នឹងនៅខាងក្រោយហ្នឹងសម្រាប់បងប្អូនយើងបានងាយស្រួលក្នុងការជ្រើសរើសហើយបើសិនជាបងប្អូនចង់តេស្តផ្ទាល់ណាអាចអញ្ជើញមកកាន់ហាង PZX ផ្ទាល់បានយើងមកតេស្តសំឡេងតេស្តពីគុណភាពបាទរបស់ speaker នីមួយៗយ៉ាងម៉េចដែរហើយបងប្អូនស្រឡាញ់ម៉ូដណាយើងយកម៉ូដហ្នឹងទៅអញ្ចឹងយើងមានច្រើនមែនទែន OK អញ្ចឹងយើងនឹងបង្ហាញជូនម៉ូដនៅខាងក្រោយនេះទាំងអស់គ្នាតែម្ដង។